អាយោផ្លេចបើមរបាទផឹកផឹកទៅអើយគីឡូគេមើលឃើញគេឲ្យកូនណាគេហៅឲ្យអញគ្រួគ្នាតែអញមិនយកភ្នែកមើលអ្នកយកប្រពន្ធសោះអត់ដឹងអីទេអញពេញកំឡោះយូរទៅវាឃ្លានណាស់ណាអើយទៅឃ្លានបាយមិនស៊ីអាខ្យល់បក់រំភើយនារីអើយសូមអញ្ជើញឡើងរំឡាលួចមើលខ្ញុំថាសំអីសំហើយសួរខ្ញុំមកពីខេត្តណាជីជីខ្ញុំអ្នកស្វាយរៀងជួយប្រាប់តគ្នាថាពាក់ពីរៀងសង្ហានៅរៀងសង្សារគឺមានតែខ្លួនមួយហាដូចគ្នាទេរៀងលេងហ្នឹងទៅអឺសំណាងណែដែលយើងកើតមកដើរតែផឹកចឹងដេកហ្នឹងមកអាណាអត់មានដាក់សញ្ញាផ្លាកហាមឃាត់ឆ្លងកាត់អីទេហីនឹកប៉ុណ្ណានេះដែលគេបើកបុកហ៎បើកអញខ្នើយអានេះឈប់និយាយចូលឯងមួយលើដេកមើលមេឃមើលផ្កាយហើយឈប់ផឹកអញពាក់មីឥឡូវអញដូរឈ្មោះហើយមកអីគេចាក់យ៉ាឥឡូវគេហៅអញពាក់មីពាក់មីចាក់យ៉ាចាហើយចេះតែចង់ដូរម៉ែអញសួរឯងឯងកាលយកប្រពន្ធហ៎កាលយកប្រពន្ធចាំមើលខំផឹកតិចទៀតសិនឯងឥឡូវវាផឹកវាមិនទាន់ដល់កម្រិតមួយដែលគេសង្គមទទួលស្គាល់ទេណានៅណាអញឡូវអញពងផឹកផងអញរៀនសូត្រផងហើយរៀនអីគេអញរៀនដើមមើលនេះមើលនោះអញចេះឆ្ងល់ម៉ែសួរឯងមួយមន់ហេតុអីបានស៊ីអង្គមន់បានស៊ីអង្គអូម្ចាស់បាញ់កអីវាស៊ីខុសតែចាមកអំពីវាអត់ចេះដាំបាយស៊ីឥឡូវជ្រូកមូលហេតុបានវាយកច្រមុះទៅជុះទៅឈូសដីវាឈ្មោះដីសួរឯងវាលពឹសមាត់អត់ទេមកវាអត់ជាប់កាប់បើមានជាប់វាទៅបាច់យកច្រមុះទៅដោះដីហ៎ចាឥឡូវជ្រូកមិនបានស៊ីដើមចេកអញ្ចឹងបើម្ចាស់វាឲ្យដើមចេកស៊ីឲ្យទៅស៊ីគេស៊ីនំប៉័ងប៊ឺហ្គឺវាមានរសជាតិឆ្ងាញ់ហើយឥឡូវឯងអញសួរឯងឆ្កែមិនបាននោមលើកជើងវាខ្លាចប្រឡាក់ជើងមកខាងមែនទេមែនទេគេចង់បង្ហាញកលៀនដែរហ่าហើយមើលឆ្កែនោមលើកជើងភាគច្រើនវាឃើញមេអាដូចយើងយើងឃើញស្រីស្អាតយើងប្អួតម៉ូតូប្អួតឡានប្អួតអីនេះជានេះណាឆ្កែគ្នាមានដូចគេលើកជើងបង្ហាញយ៉ាអេកែហើយឈប់និយាយចូលឲ្យមើលឡាឈប់និយាយចូលឲ្យមើលឡាហើយជប់ខលមកចាក់យ៉ាអញអត់ស្រាប់ផឹកហើយមើលហ៎អញអត់ស្រាប់អឺដេកយ៉ាមកជាងបត់លេស៊ីសងបត់ឡាក្នុងរាត្រីយប់ដល់អស់ចាមួយមានអស់ចាអីទេមានអ្នកសិច្ចាំងម្នាក់ទៅបញ្យលសពកំឡោះទាំងពីរហើយណែនាំបង្រៀនបង្រៀនអ្នកទាំងពីរឲ្យចេះនៅមុនវិជាការទាំងឡាយដូចជាច្បាប់ក្បួនដូចតទៅអើយមើលទៅចៅទាំងពីរនេះអត់មានចេះធ្វើការងារអីទេគិតតែពីផឹកដេកផឹកដេកអត់ព្រមយកប្រពន្ធយកអីទេមិនថាអញ្ចឹងជីជីអើមើលទៅចៅទាំងពីរក៏មាននិស័យនឹងតាដែរបើអញ្ចឹងយើងនឹង ដកពលឹងមកប្រយោសពប្រាប់ឲ្យចៅទាំងពីរនឹងចេះតម្រេះវិជាការបើចឹងអ្នកទាំងពីរសូមក្រោកឡើងមក យាយយាយក្រោកហ្នឹងក្រោកតែពលឹងឯងក្រោកទាំងខ្លួន អាឲ្យបើក្រោកពលឹងមកអាហ្នឹងគេហៅងាប់ហើយណាចៅមកទាំងអស់មកបាននិយាយគ្នាកើត យាយងើបឡូវហើយ ចាហេចាំឆ្នាំក្រោយហើយអើងើបមកណាចៅ អីគេ អើអាម៉េចហ្នឹងអេអាក្រោយ ជួយលើកតិច អាក្រោយពីណារើអីណា ងើបមក អើចាំងើបមកខតាមទូរស័ព្ទហ៎ ងើបហ៎ ងើបមកណាចៅអើហីបាត់ភ្នែកចឹងហ៎បើកភ្នែកមើលតាជិលដល់ថ្នាក់ជិលបើកភ្នែកហើយចៅទាំងពីរស្ដាប់តាណាចៅចៅមិនត្រូវដើរផឹកដើរស៊ីអត់រកការងារធ្វើចឹងទេចៅត្រូវយកតម្រេះវិជាដើម្បីយកភ្ជាប់នឹងខ្លួនធ្វើការងាររកស៊ីចិញ្ចឹមជីវិតណាចៅចៅចង់បានតម្រេះអី ចៅចង់ធ្វើអាចារ្យការ អាចារ្យការចៅខាងនេះចង់បានអាចារ្យខ្មោចហ៎ អត់ទេខ្លាចមកចាអាចារ្យដូចគ្នាទៅ ចាការដូចគ្នាទៅបានពីរនាក់ អើ បានបានទៅផឹកជាមួយគ្នារួមការ ចង់បានប្រពន្ធមួយស្អាតដូចជីជី ចាជីជីក៏ត្រូវប៉ាន់ម៉េះលោកអើមិនអីទេណាចៅបើចៅចង់ធ្វើអាចារ្យការតានឹងបញ្ចូលយុទ្ធសិលដើម្បីឲ្យចៅចេះតម្រេះវិជាចៅបើក Bluetooth ដល់ឯងបាញ់តាម Bluetooth ហេ អើយបើក Bluetooth អីចឹងវិញបើកវិញ្ញាណតាស្រូបចូលដល់ខួរក្បាល បើកលើឲ្យបើកក្រោម បើកខួរក្បាលលើ ខាងលើកន្លែងតោតឆ្នាំងសាអាក្រោមបាន memory អនេះដឹងឌុយតូចដុលឌុយធំវ៉ៃអើឡូវចាំតាបញ្ចូលសិលឲ្យឯងដើម្បីឲ្យឯងចេះធ្វើអាចារ្យព្រោះកម្មវិធីធ្វើអាចារ្យមានវគ្គមានស្នើច្រើនណាស់បើអញ្ចឹងហាមាត់ទៅយើងបាញ់ Bluetooth បញ្ចូលអកម្មវិធីទី1វគ្គទី2វគ្គទី3ឈប់ចាំផ្លេត Hello សាសាអូវល់ឡាថ្ងៃហ្នឹងចាំស្អែកចាំមកដេញវេលាអូខេបាយបាយអឺកក់ទុកកុំភ្លេចសាច់ខ្លែមអើយអឺតាបញ្ញាប់ណាស់ណាចៅណែប្រើយុទ្ធសិលប៉ុណ្ណឹងបានហើយណែចៅចង់ធ្វើអាចារ្យការទៅបួសទៅរៀនបន្ថែមហើយធ្វើឲ្យពិតប្រកបណាចៅកុំភ្លេចបណ្ដាំតាទៅបួសផងណាអើតាលីអើយបញ្ញាប់គេចាំនៅហាងនោះ តាតាឯងបរៀនតាន់អស់ទេ អើបរៀនខ្ញុំតាន់អស់ទេ អើមិនតាន់អស់ទេក្រេបវិជាប៉ុណ្ណឹងចាស់ហើយហាត់រៀនខ្លួនឯងទៀតទៅតាបញ្ញាប់ណាស់ ថ្ងៃណាមកបរៀនទៀត តាឲ្យខ្ញុំដេកវិញហ៎ អើដេកវិញទៅ ដេកវិញហ៎ អេគាត់ដេកខ្លួនឯងសោះក៏យ៉ាប់ដែរវ៉ៃ ហេ ឯងមកយកសពអីហ៎ អញឃើញតាមួយសក់ភ្លឹងតាមួយពាក់សពាក់ស អាផ្ទះភ្លឹងអញមកអឺឈឺមែន អឺយ៉ាវ៉ានេះមកអាពាក់វាតិចតិចវាទាំងខ្លាំងខ្លាំង ហាមិនដឹងសពតាគេបរិយាអាចារ្យឲ្យយើងធ្វើអាចារ្យនេះ អាចារ្យមកយើងសាក់ក្មេងៗណាផឹករងថ្ងៃឯង ឯងចេះប៉ុណ្្នឹងឯងជួយឯងសំខាន់លើគូពុកមាត់ទៅចាស់ចាស់ឯងអើយ គូពុកមាត់ចាស់ណាស់ជឿ ប៉ុនគេថាឲ្យយកទៅបួសទៅអីរៀនសូត្រឲ្យច្រើនទៀតណានោះហ៎ងាប់នាំទៅបួសងាប់បាត់ហ่ะយូរនេះនេះហើយហើយមានច្រើនដែរបើរៀនបានបន្តិចហ្នឹងធ្វើចាបឯកានេះឆិនឆៃឆិនឆៃរៀនបន្ថែមឆិនឆៃឆិនឆៃធ្វើបដៅគិតបដៅណាអីនោះសៅអញលៀបយកមិញនៅតាលៀបធ្វើអាចារ្យមកអញធ្វើអញលៀបទៅចាក់ឲ្យជំនាញ100ឥឡូវចង់បានអាចារ្យសរោហ្មងយកសរោ12មកអាចារ្យអាចេញតាមសេរីហែងតែតើយើងដាក់ផ្លាកអាចារ្យ100អាចារ្យ100តែតើយើងដាក់ផ្លាកអង្គគេដឹងថាអាចារ្យហែងមកបងអាចារ្យ100អាចារ្យ100អឺប៉ណ្ណឹងយកលុយមិនអស់ហ่ะអញយក011វិញអឺចា100អាចារ្យអូយកលុយមិនអស់ហ่ะតែប៉ុណ្ណេះតោះងាប់តោះដាក់ផ្លាកទៅដាក់ផ្លាកនេះទៅគូទៅសេដាក់ផ្លាកពីមុខទៀតតិចច្រឡំគឹមថគូអីទៅពោះម៉ាយសង្ហាវ៉ាបេនម៉ូតូឌុបពោះម៉ាយហ្នឹងណាតាំងពីប្រពន្ធស្លាប់ទៅឆ្ងល់អីឆ្ងល់បាត់ដូចគេកប់ចឹងអត់ដែរមកលេងឯងអីបន្តិចអូយចំណងដៃអាពៀពីពៀបានអាគ្រឿនមួយឥឡូវកំឡោះទាយប់មិញម៉ោង2:10បើកទ្វារខ្វះអាគ្រឿនអង្គុយសងំយំមុខផ្ទះដូចខ្មោចចឹងសួរចុះសួរឡើងហែងស្រឡាញ់ម៉ូតូហ៎អត់ទេហែងស្រឡាញ់កង់ហ៎អត់ទេស្រឡាញ់ទូរស័ព្ទអត់ទេវាថាចង់បានប្រពន្ធវារកកន្លែងស្រួលឃើញណាវ៉ាឥឡូវដេញដេញខែឆ្នាំបាត់ហើយវាត្រូវទៅលើកូនអ្នកតយអាអ៊ីតអានោះជូតអាអ៊ីតកោជូតកោអាលីងតិលដឹងតែរកស៊ីមានហ្មងឥឡូវទៅរកអាចារ្យដេញពលាថ្ងៃណាការពប់ឲ្យកូនខ្ញុំជាសទ្ធិហ្មងខ្ញុំធ្វើខ្ញុំបរើអត់បានទេតំបើកខ្នួងថ្មីថ្មីក្រាមកតន់គេជួលតែខ្ញុំរៀបចាំមិនងាប់ហើយអាធំឯងក៏មិនយកមកយកអាកំរាឯងជូតជើងមកអើបញ្ញាពេកមកមកមកក្រោយរួចទៅយកអ្វីអ្វីនេះអូជាងថតនេះថតឲ្យល្អលឺហ៎ឯងក្រោយខ្ញុំជួលទៀតរោងធំសឡាយចេះមិនធម្មតាទេសំអាងខ្ញុំដូចថាជួលតែសំអាងខ្ញុំមួយបានទាំងកាមេរ៉ាបានទាំងបានទាំងទាំងភ្លេងអាចារ្យអីមកបានបានមកអ្នកបងអាចារ្យមកឥឡូវហីនេះនាងភីមមកអញជួលអាវ៉ាន់មកយកកូនចៅមកច្រើនតែអស់លុយចែឲ្យលឿនឡើងពេលម៉ោង7កន្លះអត់ឃើញអាចារ្យឃើញអីមកអញ្ចឹងហេណាលោកអាចារ្យរមកមើលអាចារ្យស្អាតស្អាតណាចែណែជួយរៀបចំឲ្យលឿនលឿនណាឃើញអ៊ំឯងធ្វើសមអាអូយអោណែមើលប៉ុងម្សៅយើងផាត់មុខតិចមើលចាស់ទៅអាញីអាញ័រណែណែលោកគ្រូអាចារ្យជួយធ្វើកិច្ចឲ្យលឿនលឿនណាបញ្ញាប់ថ្ងៃល្ងាចខ្ញុំទៅសូត្រមន្តរោមថ្មីមួយទៀតខ្ញុំបញ្ញាប់ទៅក្រុងប្រើទឹកអប់មកអីក្អប់ហ៎មកសួរទឹកអប់អីគេលោកអាចារ្យនេះបាទអញ្ចឹងណែសូមគោរពអញ្ជើញមេដាបិតាទាំងសងខាងទៀតណាបាទវាព្រោះអាទៀតនៅណែលោកអាចារ្យស្រោតស្រោតហៅម៉ែឲ្យគេមកបាទសូមគោរពអញ្ជើញដល់ទៀតណាអញ្ជើញចេញអង្គុយជម្រាបសួរលោកអាចារ្យបាទគោរពអញ្ជើញបាទរៀបចំសួរលោកអាចារ្យបាទបាទអង្គុយខាងខាងនេះបាទអង្គុយចាំបាច់លូកកប៉ៅគេលួចថាឲ្យចប់ចាំឲ្យហីខ្ញុំលូកដាក់កប៉ៅឲ្យស្រួលអង្គុយនេះអង្គុយនេះបាទបាទសូមគោរពអញ្ជើញបាទបាទបាទឥឡូវនេះនេះនេះគេអង្គុយកន្លែងណាវ៉េកម្មវិធីចាប់ចាប់អត់អត់ទៀតបាទកម្មវិធីដំបូងក្រូចចានិយាយការតែម្ដងទេទៅលោកអាចារ្យបាទអញ្ចឹងឃើញថាណែ នាងអ្នកចំភ្នួងកំដៅចោលដើរឡើងជ្រៀកខ្លី ខ្ញុំភ្នួងហ្នឹងហើយខ្ញុំត្រូវប្រម៉ូតភ្នួងខ្ញុំនៅក្នុងពេលហ្នឹង ប្រម៉ូតប៉ុន្តែឆ្លៀកខ្លីវាពិបាកចិត្តអាចារ្យ ខ្ញុំថែមម្សៅឲ្យមីង អូហើយចុះបាញ់ក៏មិនប្រាប់ខ្ញុំឲ្យដឹងផងចូលភ្នែកខ្ញុំ អាចារ្យគេធ្វើការងារសិន ហេធ្វើអីធ្វើទៅខ្ញុំថែមម្សៅឲ្យតួតា ចែកមកគ្នារកស៊ីវៃ អញលេងប្រម៉ូតឲ្យលើ អ៊ំអាចារ្យមកភ្នួងហៅមកដែរអត់ទេ ណែលោកអាចារ្យខន្តីចា ខន្តី សូមគ្រប់ជ័យតាបើនិយាយជើងការ ណែសូមទៀនជ្រាបសូមទៀនជំរាបអានេះលឺសូកថាទេណាទៅលោកមេបាណែសូមស្នើការលោកមេបាមូលមកអស់ហើយហ៎ បាទអូមកអស់ហើយបាទច្រើនណាស់ អូចាគ្រប់ហើយ មកនៅឈរនោះមកវង អូនៅនោះរាប់ពាន់អ្នកទៀត បាទចឹងអរគុណណាស់ថ្ងៃនេះថ្ងៃជាថ្ងៃបានពលាថ្ងៃដែលអត់ឈួត ចានិយាយទៅអូព្រោះចាអូយបកែប្រសពណាណា ណែដូចខ្ញុំបានប្រាប់ឲ្យចឹងថាអញអត់សូវចេះទេ សួរមកអញមកសួរមក អឺហ្នឹងហើយហ្នឹងហើយ ណែលោកអាចារ្យបបេមាត់សស្គូ បបេមាត់សមនុស្ស ចាពីពីរអ្នកហ្នឹងខាងណាអាចារ្យខាងណាមហាខ្ញុំសរុបចាប់ទៅពេលចឹងបាក់ចាប់ នេះវានេះអាចារ្យអូ នោះមហាក៏មហានេះចា ហើយបាច់ចាប់អញទេចាប់អាសពុតជាបែបជួយហៅកូនកំមុំមិនលឿនមកលោកអាចារ្យ ចាប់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 អានៅស្ងៀមមើលចេះជាអាចារ្យទេឲ្យធ្វើចារ្យម្ដងហើយ គឺអាចារ្យក៏សំដីអាក្រក់ម៉េច អាចារ្យនិយាយជឿង បបជាថត់ ខ្ញុំការតែមកព្រឹកខ្ញុំការយកគឺជឿការ ហើយខ្ញុំឲ្យហួសមក ពីលោកអាចារ្យឈប់ឆ្លោះគ្នាតែនិយាយជើងការតែចា បាទ យកចេញតែយើងយកចេញមក ឥឡូវឃើញថាណែជើងទី1ខ្ញុំមកមកជើងហើយ បាទ ហើយមកនឹងមកមានការអី កាលមកនឹងខ្ញុំមកស៊ើបសួរ បាទហើយសួរពីណាគេ សួរកូនស្រីលោកមេបា អើសួរតាមរយៈពីណា សួរអ្នកចិត្តខាង អើសួរអ្នកខាងសួរពីណា ចាឲ្យសួរច្រើនអ្នកនេះ ចាប់មានពាក្យឆ្លើយគ្នាទៅហី ជប់បែកកាត់កាត់ទៅអាចសួរសួរនេះនេះ គេគេធ្វើរឹកចឹងហើយថ្ងៃហ្នឹងអាចារ្យគេធ្វើរឹកចឹងហើយ ចាប់ចាប់ចាប់ សួរណែ មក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  អញឆ្ងល់អ្នកភ្នួងចេះច្រើន ទៅច្រើនមកទៅបាត់ ខ្ញុំឲ្យខាងកាមេរ៉ាខ្ញុំចាប់ប្លង់ឲ្យបាន ចាប់ប្លង់វាពងវែងវ័នដែរ និយាយច្រើនមក អេ អើយ ចាហ្នឹងមកពីខាង បាច់ចេះដឹងរឿងគេឆក់អីតែស្រែងទៅ ណែលោកអាចារ្យមិនបាច់ភ័យបាច់អីនិយាយទៅចាចាចា លោកកាត់ខ្ញុំពេកលៀនកើតទេ ចាំតែកាត់អ៊ំម៉ោង9កន្លះ ហើយមកមកមកទៅ អ្នកកាត់សក់គេប្រញាប់មកអង្ការ ម៉ោង8ជាងហើយមិនទាន់បានស៊ីស្លាផងលោកអាចារ្យយូរយូរ បាទតើនិយាយការនិយាយការ ត្រៀមតែមាត់ទុកស៊ីស្លាចង់ស៊ីញុកមកនឹងឡើយនេះមិនគេនិយាយជើងការសិនបាន ហ៎ បាទសុំទោសបាទសុំទោសបាទ ចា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  កុំប្រកាន់វា អី អញអស់បាននិយាយ ទេតែគ្មានសិលធម៌សោះ អញអស់បាននិយាយទេ អេមឹងអង្គុយ អត់បាននិយាយដែរអត់បាននិយាយទេ ចាប់ចាប់ អត់បាននិយាយគេកាត់លុយអញហ្នឹង ណែលោកឪពុកអញញឹមតិចទៅ បាទអូនកុំកាត់ច្រើន អង្គុយដូចចាញ់ស្បត់ ណែជើងទី1កាលហ្នឹងខ្ញុំសួរអ្នកចិត្តខាងលោកមេបាទៅថាកូនស្រីលោកមេបា ណែបលូទិញមកឡើងស្វាត់ស្វាត់អត់យកស្រស់ស្រស់អីមក មកតិច អូនកុំកាត់ហើយពេកអូនធ្វើការកើត ណែណែកាលហ្នឹងលោកមេបាថានៅទំនីទេ ទៅសួរពីណាចិត្តខាងហ្នឹងមានស្ដីយកអាណាមួយទេសិតទៅផ្ទះខ្ញុំទាំងអស់ នេះនិយាយដែលដែលវូប្រាប់មនុស្សអត់ចេះកាត់ទៅហ្នឹងទៅមកជើងទី2 ជើងទី2អាអាហ្នឹងខាងអាចារ្យគេធ្វើរឹកចឹងហ៎ មកកាលហ្នឹងបាន2ជើង 2ជើង បាទណែកាលនោះខ្ញុំមកហ្នឹងអាហ្នឹងគេមកជីកង់ឲ្យមកដើរ មកសុំដីមកប្លង់ អអូមកកាលហ្នឹងណែមានស្លាជើងពៀនមានទៀនមកគូមលូនោះមកកធុនធំ បាទ នឹងកាលហ្នឹងមកណែស្ដីដណ្ដឹងកូនលោកមេបាលោកមេបាថាឲ្យហើយ ឲ្យហើយ ហ្នឹងហើយ ឲ្យហើយ ឲ្យហើយហើយឥឡូវហ្នឹងណែខ្ញុំមកជើងនេះ ជើងទី3 ជើងទី3 ហេកុំអាចប្រាប់ឲ្យភ្លេចទេហេហេ ជើងទី3 ចៅអរគុណ ខ្ញុំខ្ញុំខ្ញុំប្រាប់វា ហ្នឹងហើយហ្នឹងហើយហ្នឹង ហើយកុំប្រាប់វាភ្លេចទេ ជួយហៅកូនកំមុំមក អ៊ំអ៊ំ 8ជាងមិនទាន់បានរាប់ផ្លែឈើផង ហើយកុំចូលមុខចូល ហេអ៊ំហុយថតគួចអាថតកាត់ ហេ ចែមកថតខាងនោះនេះ ខូចប្លង់គេខូចប្លង់គេ ម៉ោង8ហើយមិនទាន់បានរាប់ផ្លែឈើផង ឡងជាងចឹងអ៊ំឯងមក ថតអាចារ្យយូរយូរម៉េច ហើយមកមកមកជើងកូនកំមុំមក តតតត 8ជាងហើយ ហើយណែលោកអាចារ្យ 3ជើងឡើយហើយ3ជើង ទី3 ជើងទី3 អូចិត្តចិត្តបានរាប់ សូមទៀនជ្រាបសូមទៀនជំរាបទៅលោកមេបា3ជើងបានកន្លងផុតទៅ ហ្នឹងហើយយើងក្អកអញ្ចឹងបានវាមានអនាម័យអានេះខ្ចកជារង្វង់អាចឹងខ្ញុំមកហ្នឹងឃើញថាសុំផ្លូវដើរសុំจะដើរឡើងឡើងមករកអីយ៉ាយហ្នឹងគេឡើងថាគេធ្វើរឹកធ្វើពីគេរៀបរឹកគេរៀបរឹកឡើងទៅគាល់លោកមេបាមកគាល់អញធ្វើអីអើយអើយឆ្កល់ហើយតោះឡើយគេធ្វើរឹកចឹងហើយថ្ងៃហ្នឹងគេបន់សាក់គេធ្វើឲ្យចេញខ្ញុំមកហ្នឹងឃើញថាសុំដីមួយប្លង់យកដីធ្វើអីអាសុំជីកគុកជីកចក្រានេះអាយកជីកគុកបាច់អាយកគុកបាច់លោកអាចារ្យជីកគុកបាច់ជីកគុកបាច់គេជីកគុកដាំស្លស្គួតមកចឹងអេអ៊ំអ៊ំអត់ដឹងអីមិនសួរអត់មានរឿងជីកគុកដាំស្លទេអញការនៅហាងការនៅហាងអាជីកដីជីកគុកស្អីការនៅហាងលោកអាចារ្យប៉ុណ្ណឹងបានហើយកុំប្រកែកគ្នាអាចារ្យនិយាយការទៅហេពួកនេះញ៉ៃមែនបីកម្មវិធីនេះគឺកម្មវិធីអាចារ្យគេដឹកនាំយើងនៅឲ្យស្ងៀមហ្នឹងហើយប៉ុន្តែបញ្ញាបញ្ញាតិចទៅអ៊ំអើយតាញ៉ៃញ៉ៃធ្វើអាចារ្យលែងយកលុយឡើអើយបន្តទៀតខ្ញុំណែសុំផ្លូវដើរថាសុំហើយណាអានេះសុំហើយសុំផ្លូវដើរអ៊ំស្ដាប់ជាងថតផងជួយប្រម៉ូតភ្នួងខ្ញុំផងប្រម៉ូតទៅទៅការងារកាត់គេរហូតឥឡូវជួយប្រម៉ូតថាទុកសិនទៅថ្ងៃក្រោយជប់ហៅអាចារ្យមកឡើឥឡូវអញសួរសិនឲ្យប្រមាណទាលុយទៀតអត់ប្រម៉ូតភ្នួងតិច5រៀលអើបើ5រៀលចេះប្រម៉ូតលោកអាចារ្យនិយាយជើងការខ្ញុំតាមមកព្រឹកណែសុំផ្លូវដើរសុំจะដើរឡើងសុំមកលុបជ្រកជ្រកធ្វើអីជ្រកអត់បានទេឆ្នាំហ្នឹងខែហ្នឹងស្វាយអញពងអាផ្លែតែជ្រកមានដៃមានជើងបេះបោចតើតាណាទទួលខុសត្រូវអានេះវាអត់យល់គ្នាមើលវិញអ៊ំម៉ោងបាន10ឡើយចេញគេគេរៀបរឹកអស់បានចេញឯងកូនកំមុំមើលឥឡូវណែខ្ញុំចូលស្អីដឹងលោកមេបាលោកមេបាឲ្យហើយឥឡូវថ្ងៃហ្នឹងដល់ថ្ងៃការខ្ញុំយកចំនួនជូនដាក់មករាប់រយមុខលោកមេបាឃើញទេអូច្រើនណាស់ចូលចំណេះបានចូលចំណេះបានរាប់ផ្លែឈើអាងខ្ញុំប្រម៉ូតកៅអៅខ្ញុំផងរាប់រយមុខអញ្ចឹងឃើញថានេះខុសពីបណ្ដាការដូចជាដូចខ្ញុំបានផ្គប់ហ្នឹងដូចដឹងហើយតើដឹងហើយបាទកាលហ្នឹងលោកមេបាប្រកបប្រមាណប្រកប1500ដុល្លារ1000ឲ្យទៅលោកមេបា500ឲ្យមកអាចារ្យចែកអាចារ្យលោកអាចារ្យអីនិយាយមិននិយាយវិញទៅតែស៊ីតែ30តានេះ20តាមិន500អានេះតម្រង់គេតម្រង់គេទេឆេវឆាវតម្រង់គេទេអូយនេះខ្ញុំដូចភ័យដល់ហើយនេះលោកអាចារ្យនិយាយអីនិយាយតែមាត់សំអាងខ្ញុំមករបស់ខ្ញុំថ្មីថ្មីឯតែជូតស្មៅមកគ្រាប់ខ្ញុំប្រាប់មីនាងខ្ញុំបេះដូងសោយផងមីនាងណាសំអាងខ្ញុំជួលមករាប់ពាន់ហើយយកមកពោះចឹងតែជុះស្មៅមកគ្រាប់អត់បានទេណាខ្ញុំគួរថតខាងណាដល់ពេលចឹងនេះចេះតែយកយកយកលោកអាចារ្យនិយាយមួយថ្ងៃឯងក៏ឲ្យខ្ញុំភ្លួងអត់ទាន់ចេញបានមួយម៉ោងបាទឥឡូវនេះបាទចូលដល់កម្មវិធីពិសាស្លាលោកបបាពិសាស្លាអានឹងគេហៅស៊ីស៊ីទេស៊ីស្លាអត់មានស៊ីទេពិសាស្រុកអញគេហៅពាក្យស្រុកឯងស្រុកឯងនៅណាស្រុកអញនៅកំពង់ស្ពឺគេហៅស៊ីស៊ីអើស្វាយរៀងគេពិសាយកតាមស្វាយរៀងទៅអើឥឡូវពិសាស៊ីស្លាអើណែហៅកូនដើកូនកធាយមកនាងមកហើយកូនដើកូនដើកូនដើចូលមកកូនដើនាងភីមកនាំកូនដើមកហើយដឹកដៃកូនកំមុំមកផងណែកុំអាអើកូនកូនកូនណែបត់បត់ខ្លាមកណាខ្ញុំមកទៅកូនដើកហីថៃនងមកចឹងមិនណាទៅជឿពាក់មកតែមកខាងហ្នឹងហាហួយមិនហ្នឹងហើយសំអាងមិនអត់ចេះសម្រួលកូនចៅឲ្យហើយទេសំអាងទេព្រឹកមិនល្អជាហ្នឹងខ្ញុំមកទៅបងណែជួយកាន់កាន់ណែណែកូនណាស្លៀកពាក់អញ្ចឹងស្អាតកុំជុំណាកូនមកផ្លែសិននេះកូន ប្រាប់មើលខ្ញុំឈួតចាគេបងយកមកថតអើនេះសមមុខឯងតែមកចុះគេមកចុះបាទថតចាប់ប្រយណែព្រឹកមិញនិយាយគ្នាត្រូវណែជួយកាន់តិចទៅកូនមកមកយកអាំងប៉ាវអាំងប៉ាវអាំងប៉ាវទៅមកមកអាម៉ានេះសិនមើលបាននេះគេងាប់បានក្លែមានអញដេកមើលមកណាបានធំជាងបាក់ពេកបាទបាទឥឡូវសូមលោកបាទសម្រួលបាទបាទសូមសម្រួលសម្រួលសម្រួលអត់ទៅជប់សិនអញអត់អត់ទេស្នាងអើយអត់កើតទេកូនចៅបងឯងក៏បបាក់ម៉ែបងគេចុះសិនមកអូចៅអង្គុយមកចៅអូយអង្គុយអង្គុយមកថ្ងៃថ្ងៃចៅយកធ្វើអីយកធ្វើអីទុកទៅអានេះឡើយអាពូណាណាចេះចាច់ໄວទៅកូនលោកបាទបាទហើយលោកអាចារ្យលោកអាចពេកគូចុះរំសាប់ទៅកុំធ្វើភ្លើជាមួយអញណាអូយណែផ្អើលគេអ្នកចិត្តខាងរាប់ហើយណែលោកមិនបានកាត់មុខណែលោកអាចារ្យក៏អើភ្នួខ្ញុំអត់ទាន់បានចេញមួយម៉ោតទេនេះចប់នៅស្ងៀមតាំងពីព្រឹកហើយកនូនគាត់បានចេញមួយម៉ោតទេអើភ្នួខ្ញុំហ៎ថ ថយគេឲ្យម៉ែឪគេអង្គុយ មើលមើលមើលថយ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  អង្គុយចោល អូយចោលអស់គាត់ហ្មងលោកអាចារ្យហើយអាចារ្យអ្នកណាគេហៅមកអាកោលឿនលឿនណែជូនម៉ែឪអត្រៀមអាំងប៉ាវទុកឲ្យផង ដល់ញ៉ៃញ៉ៃពេកថតណាទុកណែណាអមអាចារ្យញ៉ៃញ៉ៃមែន ណែយកពាត់ផឹក ខ្ញុំ3 4រោងខ្ញុំឯងឃើញអាចារ្យណាចឹងនេះ តតតតកម្ម ណាម៉ែឪខ្ញុំណែណែចូលថែមម្សៅឲ្យគេតិច តតតត ចូលថែមម្សៅតិច ចឹងចឹងអត់គេចប់ចឹងអត់គេចប់ទេ អញអញប្រែជូតតែពុកមាត់ខ្វោកផ្ទះចេះទ្រុលឯងកំឡំ ឆ្លើយឆ្លោះគ្នាជាមួយវាឆ្កល់ណា ស្អប់វាឆ្លើយពេកឯង ចាំវាយយប់ទៅ លោកអាចារ្យខ្ញុំការតែមកព្រឹកឯណា បាទថតណា ឥឡូវកូនដើរកូនក៏ធាយជូនណែជូនទៅម៉ែឪណា ជូនទៅម៉ាក់យើងណា មិនមែនម៉ែឪខ្ញុំផង ថាឧបកិច្ចទៅ និយាយច្រើនណាស់ បាទ ជូនគេជូនថងរោងនេះអាណាទៅជូនអានោះ អហើយមិនថតអានោះ បាទជូនជូនជូន អាចារ្យនិយាយឆ្លើយពេកថតចង់កើតទៀត តែម៉ែឆ្ងាញ់ចង់ងាប់ អើយបាទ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  បាទលោក តតតបានតតតតតតតអត់កើតទេ តតត ផម៉ែឪស៊ីស្លា ហើយអាចារ្យ ហើយចុះណាខ្ញុំមក ណែណែណែ ចាហ៎លោកអាចារ្យវិច កាមេរ៉ាចាំចាប់ប្លង់ណា អ្នកអ្នកចម្រៀងស្រីគេទៅណាបាត់ហើយគេស៊ីស្លាឡើយអ្នកចម្រៀងស្រី ទៅណាចូលទៅស៊ីស្លាហៅកូនកន្លោះកូនកមុំមកអង្គុយឲ្យហើយមកស៊ីទាំងអស់គ្នាមក ទឹកដៃមក ភ្លេចកូនកន្លោះកូន តែ អ្នកអាចារ្យស្រីជ័យយ៉ងទៅ ចេះតែស៊ីស៊ីទៅ ជាអ្នកចាប់គេស្រីជ័យយ៉ងសិនចាំជ័យ ជ័យយ៉ង ជ័យ សួងទាំងហែកូនកន្លោះកូនកមុំមកស៊ីស្លា ពិតជាហិនហោចមែនអង អឺបានអីបន្ទាល់ អមអមកម្មវិធីគេតែចឹងទេ អឺបានឈ្មោះវាយយង បាទអង្គុយអង្គុយហ្នឹងអង្គុយអង្គុយឡាកូនអាអង្គុយចឹងអាចិត្តម៉ែមក ណាមកហៅកូនកន្លោះមក អើកូនកំមកមុនអាចារ្យតម្រៀមទម្លាប់មកពីណាយកកូនកំមកមុន គេឲ្យកូនកំឡោះមកមុន ហើយលោកអាចារ្យមិនអង្គុយផ្ទឹមកូនកំមកម៉េច តម្រៀមទម្លាប់អ៊ំឯងមកចឹងថតថតនេះមុនណាក្រោយ ហេ ហើយកូនកំឡោះកាត់អីដល់ប៉ាំងខ្ញើប៉ាំងខ្ញើ អាចារ្យបាច់ទឹក បាច់ទឹកបាច់ឯណោ ចានេះមកយ៉ាងនេះ អង្រៃកូនកំឡោះគេតាហើយអ៊ំឯងតម្រៀមទម្លាប់មកពីណាមកអង្គុយទៅហ្នឹង អូយម៉ែអម៉ែ តម្រៀមទម្លាប់មកណាកូនកំមកអង្គុយចាំកូនកំឡោះ បាទអូនកុំនិយាយច្រើនពេកអូនកាំងឯងកាំងឯងអាចារ្យចាត់ចែងអូនកុំនិយាយច្រើនពេក អាចារ្យអីអាចារ្យធ្វើកុហករបៀប អាជប់ធ្វើអាចារ្យឡើ អូយខ្ញុំថ្លង់ណានេះ បាទឥឡូវនេះកម្មវិធីដែល អូយ ហើយចាត់ ដោះស្បែកជើងឲ្យ ប្រាប់ថាជើងជន់អីគល់ អង្គុយវាមិនចេះដោះស្បែកជើងអត់ដឹងចាស់ដឹងទុំ ណែអង្គុយស្រួលទៅកូន ណែចូលគ្នាតិចទៅអង្គុយចូលថែមម្សៅ អត់មានបត់ជើងតាណាតណៃអាចារ្យអត់ប្រាប់ចឹងនេះ អត់តាស៊ីស្លាភ្លេងស៊ីស្លា សឿបងសឿបង ចាកូនកន្លោះសមុទ្រទៅទៅមក កុំយកកុំយករួចចាំ អើទៅអង្គុយស្ងៀម អូអូពិសាស្លាហូបបាយណាអូដាក់ភ្លេងដៃមកពុកប៉ាត់ ពេកនោះលេបអស់លេង ស្ពាក់ចឹងបាយខុតចងដៃឯងពូ អើយបុកពើតអើមិនតែសម្អាតជាងចឹងម៉ែ ភ្លេងគេមានឯងនោះទៅជា ជប់ជប់ ភ្លេងលេងចោល បានបានអរគុណគ្រូភ្លេងឥឡូវនេះម៉ែឪស៊ីអស់ហើយ អូអាចារ្យនិយាយអាក្រក់ កម្មវិធីបំពាក់ ចិញ្ចៀន បំពាក់ជៀន បាទបំពាក់ជៀន ជៀនចាម៉េច បើថានេះខ្ញុំបំពាក់ឲ្យ អូនអូនអូនអាចារ្យទៅអង្គុយខាងនោះអូញ៉ៃញ៉ៃខូចងាប់អញអញប្រែនឹង គេគេឲ្យមកចាត់ចែង ឯងឈរឯងកូនដាក់ឲ្យខាងប្រុស បាទអឺ មើលបងសម្អាតជួយរៀបចំ អូនអូនស្ងាត់ស្ងាត់សុំស្ងាត់អស់គ្នាអូន ណែអា បាទអូនសុំស្ងាត់សុំស្ងាត់សុំស្ងាត់តែចឹងនិយាយធ្វើចាំ ធ្វើខ្លួនឲ្យអ្នកកូនកំមុំជួយសា សិនលប់លន់ខ្ញុំទៅកាត់តមកនេះយកកាត់តមកនេះ បាទសុំស្ងាត់អូនណាឥឡូវកម្មវិធីដំបូងបាទ ឲ្យកូនកន្លោះឲ្យច្រើនមក បាទ បាទសុំស្ងាត់ស្ងាត់តែចឹងតែចឹងខ្ញុំធ្វើការអត់កើតទេមែនខ្ញុំនិយាយមែនឥឡូវកម្មវិធីជាដំបូងសូមឲ្យកូនក្រមុំបាទហែកប្រអប់ចិញ្ចៀនទៅបាទហែកទៅ ហានិយាយសិតហែកញ៉ាំកមាត់ បាទលុយឲ្យប្អូនកូនកូនកូនយកចិញ្ចៀនមកបាទកូនយកចិញ្ចៀនមកមកកូនណាបាទ កូនកំឡោះពាក់មុនតើ កូនកំឡោះពាក់មុនតើអើយកូនមិនប្រាប់អាចពីមុនមក ដូចធ្វើមិន និយាយគ្នាមកខ្ញុំសួរគេហើយហើយ បាទឥឡូវនេះណែកូនកំឡោះកូនយកចិញ្ចៀនមួយវងមកកូនណាបាទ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 យកយកយក ទំរងស្រីចិញ្ចៀនស្រីហ្នឹង បាទបាទលុយឲ្យកូនសេរីប្រហោងឲ្យចំកដាលកូនណាបាទបាទបាទកូនស្រីបាទកូនស្រីកុំដោកូនជប់ជប់យើងតារៀមមួយបានហើយកូន រៀមមួយ មួយបាទបាទ តាមពាក់ដៃនេះមានពាក់ដៃចង្អុលណា ដៃចង្អុលនឹងកូនដាក់តែរៀមមួយបានហើយកូនកំប្រើរៀមពីរកូនបាទកូនបាទកូនសូនចូលបាទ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 កូនប្រុសបើជប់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 យើងសោកយើងមើលប្រហោងមកកូនណាបាទយើងសោកយើងរុកថ្នមថ្នមបាទបាទកូនដាក់ជប់ជប់បាទបាទសោកកូនសោកអូ វាអត់វាអត់អត់ចង់ចូលហង អត់ចូលដបងវាចឹងហើយកូន ហើយជាអៀតមែនហ្នឹង បាទពាក់ទៅបាទសោកទៅបាទ អត់ទេចៀតមែនអត់ចូល ថាចៀតឲ្យត្រង់ទៅដាក់ទឹកមាត់ ដាក់លៀបទឹកមាត់ណាអូយតែជិនលៀបទឹកមាត់ ដាក់ទឹកមាត់ចឹងហើយបានវាចូលស្រួលអឺដាក់ទៅកូនដាក់ទៅអឺ គេស្អាតមែន បាទទៅសម្លេចចាដៃមើលបាទ ចូលប្រយ ចូលប្រយ ចូលបាទ ឥឡូវនេះបាទដល់កូនក្រមុំបាទបំពាក់ជំនាញកូនកំឡោះម្ដងបាទ អាកូនលោកកូនណា កូនអូនអូនចាប់បាទយករង្វង់ជៀនរួចសេរីប្រហោងឲ្យចំឲ្យកូនកំឡោះទៅបាទ ម្រាមមួយដែរ បាទបាទបាទម្រាមមួយកូនដាក់ម្រាមណាក៏បានដែរតែកូនពេញចិត្តបាទ ហេឲ្យកូនកំឡោះឲ្យម្រាម2ទៅហ៎ តែម្រាមមួយចាក់ម្រាម2 បើប្រហោងប៉ុណ្ណឹងរកម្រាម2 អូ បាទកូនកូនកូនស្រីកូនយើងណាយើងជាស្រីយើងធ្វើឲ្យនឹងថឹងណាយើងកាន់សេរីប្រហោងឲ្យត្រង់ដើម្បីប្តីយើង រកបើបើបើរកដាក់ដៃចងុយងុយមកមួយខ្ញុំដាក់មកចឹង ចាណាចាគេឲ្យធ្វើអីទៅគេឲ្យចាំសេរីប្រហោងសេរីប្រហោងទៅ មាត់តាមអាចារ្យកូនតាមអាចារ្យ ចេះសម្បើមែនឲ្យធ្វើអាចារ្យម្ដង ឯងមិនសោកមក បាច់ទេច្រើន បាច់ កាន់សេរីប្រហោងស្រួល អូយមកធ្វើដៃប៉ោកប៉ោកទៀត ថានិយាយច្រើនណាវ៉ៃអើយវ៉ៃមកអាចដល់អាចអាចទៅរុកម្ដងឡូវអាអត់ទេកាន់តែស្រួល កាន់តែស្រួលហ៎ អាដាក់កូនកូនស្រីនៅពីក្រោមកូនប្រុសនៅពីលើ អីចាអូមិនចាញ់ មកកាន់ដៃឲ្យ ហេអូ ចូលប្លង់កាមេរ៉ាគេ អមមកគួចខ្ញុំថតមិនកើតនេះ ចែមិនទៅថតពីនោះអានេះ ហើយថតទៅយកគូ មិនបានកូនកំមុំឲ្យខ្ញុំរងព្រីតែកតាក់តែអីបងអមញ៉ៃញ៉ៃមែន អាការហ្នឹងមកទាស់គ្នាមកការកូនហ្នឹង ហេអាអញសួររោងអាណាអ្នកចាត់ចែង ហ៎អញឥឡូវសុំឆ្លោះគ្នា ទៅអាលោកអាចារ្យខ្ញុំជួយពេញថ្លៃហ៎ ហេស្អប់មិនម៉ាននេះ20ដុល្លារសោះកូ មកពាក់ពាក់ជាងអាចគាត់តែឆ្លោះ នេះចាំពាក់ចង់មកចោសក់សចង់មិនលើនេះ មកពាក់ឲ្យពាក់ឲ្យ ឥឡូវស្ទាបស្ទាបសុំវឥឡូវសុំវនេះ មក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 ពាក់ឲ្យខ្ញុំមកតាមពាក់នេះ អត់បានអត់ស្គាល់ចាស់ស្គាល់ទុំឡើយ ខ្ញុំបានពាក់តែខ្ញុំមិនណាត់កូនកំឡោះអត់ទាន់បានពាក់ បាទបាទឥឡូវកូនស្រីណាកូនស្រីប្រហោងស្រួលគាត់ណាបាទស្រីចំទៅ បាទប្រាប់ខ្ញុំមក បាទបាទបាទកូនដាក់ពីក្រោមកូននៅពីក្រោមកូនពីក្រោមកូននៅពីលើ ឃើញចេះទេអី មិនទេណាណាណានេះអញ្ចឹងអើស្រីទៅកូនសោកចូលកូនសោក អូយដៃលោកចាទាញរហូត សំទោស ហើយចាដៃញ៉ាំ អញញ័រ កុំញ័រកុំញ័រ កុំញ័រ យើងប្រុសកុំញ័រកុំញ័រតែបើប្តីញ័រគឺយើងបើថាប្តីញ័រយើងខាងស្រីយើងជួយសេរីឲ្យចំកូនអឺសោកសោកសោកអឺចូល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 អើយើងធ្វើអញ្ចឹងបានវាចូលស្រួលពាក់អញ្ចឹងល្អហើយនាងយើងពាក់ហើយយើងកាន់ដៃគ្នាស្រឡាញ់គ្នាថើបគ្នាទៅកូនហេកុំអាលកវេមកវ៉ាមកនេះ ហេអ៊ំ គេមកមែនតើ បានថែ អ៊ំអញការងារឲ្យមកអង្គុយកដាទីគេអញ្ចឹង អាចារ្យអត់មានកំលៀងកំលងសោះ ណែអញអត់អានឹងអត់បានហ្នឹង មួយដងពីរដងមិនវិញ ហ្នឹងហ៎ អញចង់មែន ណែ អេឲ្យទៅកាន់កាមេរ៉ាទៅឲ្យកូនស្ដី កូនលបងក្បាន់លបងអីអស់ឲ្យលោកអាចារ្យ ឥឡូវមិនឥឡូវឲ្យវា ពាក់នោះក៏លុយដែរ យ៉ាចាចាមិន ហេម៉េច ណែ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 ថ្ងៃការកូនខ្ញុំមិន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 មកមកមកបកែកគ្នាចឹង ខ្ញុំដឹងថាការប៉ុន្តែកុំខ្លាំងគាត់មក ជួយខ្ញុំមកជួយខ្ញុំឲ្យគ្រប់គ្រងពលាការហើយបើសម្បត្តិតែត្រឹមកាមេរ៉ាឲ្យខ្ញុំមកបដិកទៅអីហ្នឹង អាចារ្យធ្វើមិន តំណការធ្វើមិនត្រូវនេះ អូយ ដឹងតែពេកប្រឆាសតង់តនេះគេកាត់តមកខ្ញុំសួរចេះ វាមិនដែរកូនកំមុំឯណាមកអង្គុយចាប់ ចេះមិនដឹងក៏បាន ដឹងនិយាយថាកូន ហេហេហេមកយកមកយក អើយស្អី មកមកមក មកយក យើងមិនមែនខ្មោចទេ អូលោកគ្រូ ណាគេហ្នឹង យើងជាអ្នកសញ្ចាំងបំបាំងអត់ឃើញរូប ហើយចាំមិនឃើញ ហ្នឹងហ្នឹងរូប គ្រូខ្ញុំគ្រូខ្ញុំ គ្រូខ្ញុំ អីឯគ្រូអីក៏បរៀនកូនសិស្សមិនល្អចឹង យើងមើលទៅទ្រាំមិនបានបានយើងចេញមកនឹងឲ្យឃើញទាំងអស់គ្នា ចឹងអូជំរាបសួរលោកគ្រូ អើល្អហើយចៅណែចៅទាំងពីរនាក់ណាគ្រូបានប្រាប់ថាយកតម្រេះវិជាឲ្យពិតប្រកបចង់ធ្វើអាចារ្យការហ្នឹងសិស្សហ្នឹងត្រូវទៅបួសទៅរៀនចូលសាលាវកវើនទេរៀនសូត្រឲ្យបានចេះដឹងចឹងចៅនឹងคล้ายទៅជាអាចារ្យពិតប្រកប ខ្ញុំនឹកឃើញថាវាយូរពេក អា និយាយបានស៊ី ឃើញទេនឹងធ្វើខុសតាមបណ្ដាំគ្រូអញ្ចឹងឃើញទេការងារធ្វើមិនពិតប្រកបណែខូចដល់អាចារ្យគេចេះពិតប្រកបណៅតែយើងតែពីរនាក់ណែកុំធ្វើឲ្យល្អកកក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់គេណែចាប់ពីពេលហ្នឹងទៅណាបើចង់ធ្វើអាចារ្យធ្វើអីយើងទៅបួសទៅរៀនដើម្បីយកចំណេះយកធម៌អាហ្នឹងចេះសពគ្រប់បែបបត់ហើយបានយើងមកធ្វើអាចារ្យបានត្រូវ អរគុណហើយលោកគ្រូ ចាំតាមតាមមកលោកឲ្យលោក គ្រូ បាទរឿងកំ pl ែងខ្លីសិនមកទៅចប់ដល់ពេលហើយដល់ពេលត្រូវផ្ដាច់ទឹកស្អែកគឺជាពេលវេលាដែលលោកតាចាញ់បៀត្រូវតែឲ្យប្រពន្ធមកខ្ញុំបើមិនដូចច្រត់ទេណែវើយលោកតាងេនៅសង្ហាអីម្ដេចមិននាំស្រីមកធ្វើភរិយាណែវើយលោកតាងេនៅសង្ហាអីម្ដេចមិននាំស្រីមកធ្វើភរិយាលោកតាភ្លេចហើយយ៉ាតាលោកតាចាញ់បៀត្រូវរកភរិយាយ៉ាមកឲ្យប្រុសស្អាតយេបើមិនរកទេយ៉ាស្អែកនឹងធ្លាក់ទឹកបងចូលទាំងព្រឹកយេអត់អាសូអីបើមិនរកទេស្អែកនឹងត្រូវធ្លាក់ទឹកបងចោលទាំងព្រឹកយេមានអាសូអីទុំលាក់ងេតាឯងទៅជាចំមេនៃត្រីលឺទេលោកតាថ្លៃរកស្រីមកឲ្យយើងបាច់ក្រៀមក្រំអីទេត្រៀមខ្លួនផ្ដែតទឹកទៅដេកនឹងចាំភ្លឺឡើងតាអត់មានប្រពន្ធជួយផាកជួយផាកអាចស្អីរាជកុមារពេលនេះយើងគ្មានប្រពន្ធក្រមុំសម្រាប់ឲ្យឯងនោះទេក៏ប៉ុន្តែយើងមានវត្ថុមួយយ៉ាងដែលជាវត្ថុទឹកយើងប្រគល់ឲ្យឯងជំនួសជាធ្នូនៃប្រពន្ធក្រមុំពេលដែលរាជកុមារបានវត្ថុទឹកនេះហើយប្រាថ្នាចង់បានប្រពន្ធក្រមុំនោះរាជកុមារទះស្គរនេះទៅនឹងបានដោយប្រាថ្នាហើយសូមរាជកុមារទទួលយកចុះទទួលយកចុះទទួលយកចុះអថោកយកចុះ បើមើលរឿងអតិនហ្វីអារឿងសុំទិនហ្វីដេកៗគេបញ្យល់សពយកចេះក្បាច់គុណណាអត់ហេតាមដែលខ្ញុំយល់សពយប់មិញគាត់ថាអត់មានប្រពន្ធឲ្យទេឲ្យស្ករទឹកមួយស្ករទឹកចឹងហ៎ស្ករទឹកចឹងជាខ្មាស់គេទេស្គាល់ចឹងបាទអញនិយាយបោះគេដឹងហើយឥឡូវបើស្គាល់ទឹកនឹងមែនប្រាថ្នាអីបានហ្នឹងអីវ៉ៃណាចង់ហៅពួកខ្មោចយាយតយខ្មោចអានេះចាញ់បៀនឹងមកណាឥឡូវវាយឲ្យតែឯងរំចាំមើលរំអត់បារមីស្គាល់ទឹកបើសិនស្គាល់ផ្កាសិនមែនវាយស្គាល់កាលណាឲ្យតាឡើងរំឡាំធូនវាយអីវាយស្គាល់ទឹកកាលណាសូមឲ្យលោកតាប្រអណ្ដាតលិតព្រំអត់យោអត់យោលិតព្រំបានយោ អត់ដល់អត់យកអុយស្គាល់កែមែនដូចចិត្តបាទលិតព្រមដល់បានហើយលោកតាដាក់ក្បាលដល់អត់សក់ដល់ចុះក្រោមជើងដល់លើចំនួនរយៈពេល3នាទីស្គាល់ទឹកចាប់ផ្ដើមកែមែនកអូយសប្បាយលេងដំបងហើយលោកតាមកគេកន្លែងទៀតនេះកែមែនណាលោកតាថាបើសិនតែខ្ញុំចង់បានប្រពន្ធមែនវាយស្គរប្រាថ្នាថាប្រពន្ធនឹងមកដល់ភ្លាមតែលោកតាយ៉ាតែអត់មានរឿងលោកតាឯងយ៉ាតែភូខ្ញុំស៊ីស្គរលោកតាឯងសូមលឹកគុណដល់ស្គរទឹកបើខ្ញុំវាយ3ដងកាលណាសូមឲ្យដែលនាងដែលជាគូភរិយារបស់ខ្ញុំមកជួបខ្ញុំភ្លាមបកប៉ុណ្ណានាងនាងចេញពីវងលខោនណាហ្នឹងភីសគុណធីអើប្រម៉ូតឲ្យទៀតហើយលោកប៉ាស្កនេះហៅខ្ញុំមកមែនទេហេនេះគឺជាស្កររបស់ខ្ញុំទេណាឯងអេកញ្ញល់ឃ្លុះលើខ្ញុំភ្លេចនៅទីនេះអត់មានទេស្ករខ្ញុំមិនមែនស្ករណែទេស្ករលោកតាចាញ់បៀទេអូនប៉ុន្តែខ្ញុំភ្លេចនៅកន្លែងនេះស្ករហ្នឹងលោកតាថាឲ្យ3ទូងមកនឹងមានអនាគតប្រពន្ធខ្ញុំមកដល់អញ្ចឹងមិនថានាងហ្នឹងអាយ៉ាវ៉េរ៉េអត់ទីអត់ចុកលើមែនទេច្រឡំទេអត់ចាំបងច្រាប់បងវាយឲ្យថើបអញលើអត់ទេក៏ទៅដែរលោកតាលិតព្រំបាននោះថើបអញបានឲ្យស្គាល់មកខ្ញុំវិញមកខ្ញុំមានថាឲ្យលោកតារំស្លូជាមួយទេអត់សអត់ទេអាយ៉ាមិនចេះតែគេរឿងបាយបាយអត់ទេត្រៀមខ្ញុំទៅផ្ទះវិញលើអត់ទេទៅផ្ទះវិញក៏ទៅកាដាឲ្យលោកតាឲ្យទៅផ្ទះវិញហើយទេអត់សរំស្លូផ្ទះវិញហើយអត់ទេអត់រំទេបាច់រឿងឡើយខុសរឿងគេកុយចុះខុសស្អីរឿងអីឥឡូវនេះជិះមានអ្វីរាប់ខ្លួនឯងណែនាងអានាងម្នេះមើលអឺសួរតាមត្រង់នាងមកពីខាងណាដែរដូចស្អាតបាតស្លៀកពាក់សមរម្យស្អាតបាតមានមាសមានពាក់មានស្អីអាយ៉ាងញ៉ៃលើក្បាលតើនាងមកពីខាងណាដែរនាងបាននិយាយតាមសាច់រឿងទៅធំដល់ក្បាលមុខទូចតើនាងមកពីខាងនគរណាដែរបើនិយាយតាមសាច់រឿងគឺខ្ញុំនៅឋានលើឋានលើខ្ញុំគឺជាស្រីទេពអប្សរហើយសម្រាប់ស្គរមួយនេះគឺព្រះបិតារបស់ខ្ញុំបានចែកមកឲ្យខ្ញុំគឺជាស្គរវេទមន្តបើសិនជាយើងចង់ប្រាថ្នាអីគឺបានសម្រេចដោយប្រាថ្នាអញ្ចឹងស្គរឋានលើចាខ្ញុំព្រមធ្វើស្អាតតិចស្អាតតិចគេចង់បានអឺអញ្ចឹងបើនិយាយថាអូនត្រូវជាអូនអីទៀតហើយអូកឡាមត្រូវជាភរិយារបស់បងមែនទេខ្ញុំមិនដឹងទេប៉ុន្តែបើសិនជាលោកប្រាថ្នាថាពេលវាយស្គរនេះឲ្យខ្ញុំទៅក្លាយជាភរិយារបស់លោកគឺប្រហែលជាប្រាថ្នារបស់លោកហើយមើលទៅចឹងខ្ញុំវាយឲ្យអូនធ្វើភរិយារបស់បងហើយរៀបចំសំលំនេះចាចាអូនចាអូនដូចជាផ្អើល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 ណែឥឡូវយើងជាប្តីប្រពន្ធនឹងគ្នាហើយតែយើងអាចនៅជាមួយគ្នាតែម្ដងបានទេអូនមិនអាចទេពេលនេះខ្ញុំទោះបីជាខ្ញុំគឺជាស្រីទេពអប្សរប៉ុន្តែខ្ញុំក៏មានច្បាប់ទម្លាប់របស់ខ្ញុំដែរបើសិនជាបងចង់ជួបខ្ញុំបងវាយស្គរនេះ3ដងទៅខ្ញុំនឹងយាងពីឋានលើមកជួបបងណាខំឋានលើបងចាអើជិះទៅជិះមកហ៎អត់អីទេអត់សូវអត់សហុយម៉ានផងគេចេញហើយចុះបើសិនខ្ញុំចង់ទៅនៅឋានលើដែរទៅរកបាំងតង់លក់សបុតអីដាក់ផ្លែទេអត់មានទេវតាទិញសបុតចូលមើលអីទេអត់មានទេទេវតាអស់លុយលិញហីអូអញ្ចឹងអូននៅត្រអីបងត្រអីអាហូបអីអត់អីទេព្រោះខ្ញុំគ្រាន់តែនឹកឃើញគឺខ្ញុំឆ្អែតបាច់មិនបាច់ញ៉ាំទេអីញ៉ាំទៀតតើយើងទៅធ្វើអីបន្តទៀតមុខលោកតានេះខ្ញុំចង់ប្រាប់ថាពេលដែលបងបាយស្គរនេះទៅក្នុងចិត្តខ្ញុំក៏ខ្ញុំស្រឡាញ់បងដែរអីយើប៉ុន្តែខ្ញុំមិនអាចប្រាប់បានទេព្រោះខ្ញុំជាស្រីបើខ្ញុំប្រាប់បងមុនទៅខ្លាចបងវាតម្លៃមកលើខ្ញុំថាខ្ញុំជាស្រីចិត្តងាយពេកអញ្ចឹងយើងអូនត្រូវត្រឡប់ទៅវិញមែនទេពិតមែនហើយបង ចឹងពេលណាបងនឹកអូនឯងបងវាយឯណាចាប៉ុន្តែសូមបងកុំវាយញឹកពេកអីព្រោះថាពេលដែលស្គរនេះវាយពេលណាគឺធ្វើឲ្យឋាននៅរបស់ខ្ញុំមានភាពសប្បាយរីកខុសធម្មតាពេកមិនអីទេអញ្ចឹងចាំណាកណាខ្ញុំនឹកខ្ញុំនឹងវាយអញ្ចឹងខ្ញុំលាសិនហើយណាបងអរគុណលាសិនហើយលោកតាចុះមកចាបងអត់មានសួរឈ្មោះឈ្មោះអីទេអ្នកខ្លះគេនៅមួយគ្នាកន្លះខែមិនដឹងឈ្មោះអីផងអានឹងសេរីបងឯងតែសេរីខ្ញុំមិនចឹងទេបងលាសិនហើយបងចាអូនដូចដឹងរឿងមិនទេលោកតាខ្ញុំកណាសូមអរគុណលោកតាណាតាមពិតមើលលោកតាដូចមិនជាបើទេប៉ុន្តែបានស្គាល់មកស័ក្តិសិទ្ធិមែនអរគុណណាលោកតាខ្ញុំគិតថាលាលោកតាទៅជួបឪពុកម្ដាយរបស់ខ្ញុំដើម្បីបង្ហាញស្គាល់ទឹកនេះហើយនាំដំណឹងល្អនេះជូននៅឪពុកម្ដាយរបស់ខ្ញុំហើយលោកតាខ្ញុំកណាលាសិនហើយណាលោកតាពិបាកណាស់អើយសូមចុះចេញពីតំណែងអ្នកតានេះហើយមិនទៅកើតទេកូនហើយកូនកូនលួចទ្រព្យសម្បត្តិអស់កូនក៏ឈប់មកផ្ទះតើកូនសុខទុក្ខយ៉ាងណាឬមួយក៏មានអ្នកណាគេវាយកូនខ្ញុំទេមិនដឹងកូនទៅណាមិនក៏កូនមិនចូលផ្ទះឪវាមិនក៏ឯងនៅស្ងៀមឯងមិនក៏មិននិយាយហានៅតែស្ងៀមចឹងអត់គិតដល់ខ្ញុំចឹងកូនបាត់មួយទាំងមូលនេះមិនដឹងខឹងកូនដល់ណាទៀតឯងយំមិនប្រកាសថានឹកជាងខ្ញុំទេនឹងឯងឯងមិននិយាយមិនស្ដីនឹងឯងពិបាកចិត្តជាមួយខ្ញុំដែរមែនទេខ្ញុំនឹកជាងឯងទៀតហើយមិននឹកមិនក៏មិនស្វែងរកកូនឲ្យខ្ញុំផងឯងជាប្រុសខ្ញុំជាស្រីឲ្យខ្ញុំដើរទៅណាមកណាតែម្នាក់ឯងឯងមិនក៏មិនជួយរកខ្ញុំពេលវានៅពិបាកដោយសារវាដល់ឲ្យវាអត់នៅអត់ដឹងថានឹកវាប៉ុណ្ណាកូនអើយកូនខ្ញុំដេកមិនលក់បក់មិនលហើយទេលោកអើយកូនខ្ញុំមិនដឹងរស់ឬក៏ងាប់ឯងបើថាវាជាកូនយើងពីអតីតជាតិជាតិនេះគង់តែវាមករកយើងទេតោះទៅហូបបាយមិនរកកូនហើយមិនរកកូនហើយឲ្យកូនមករកបើកូនវាបាត់ពីផ្ទះហើយនៅតែទៅរកណាបើផ្ទះយើងនៅហ្នឹងមកអើបើទៅដេកដេកទៅរឿងស្គរទឹក